ហើយជឿជឿនិរោមិតាដែលបានចែកខាងទៅមានជឿនិរោមិតាកុមារពេទ្យជឿនចន្ទសោទីនោះជាគូកើដែលលោកបានរៀបផងទៅលោកចំណែកលោកវិបាលនៅរស់លោកបានជឿមកដល់គេហថាហើយបាទអញ្ចឹងក្នុងពេលនេះសូមស្ដាប់ដល់ឌួងវិញ្ញាណខាងឧបការដែលជឿរបស់ម្ចាស់កម្មការបុគ្គលទៅបីខ្លួនទាំងពីរមានវិបាលបិតាជឿរបស់តា Thank you.
Thank you.